ហើយក៏ឃើញអ្នកមីងព្រោះថាទាំងបងបងក៏មានភាសាទៅសភាជ្រះថ្លាជាអ្នកក្នុងប្រកបប្រខប្រសង់ដែលជាកែវដ៏វិសេសមនុស្សនិទេវតាតែគ្រឿងសក្ការៈបូជាហើយក៏បានកាត់ផ្ដាច់ក្នុងវិឆារិយមង្គលផលដើម្បីយកទ្រព្យបង្អស់ដាក់ដល់បង្កឈ្មោះត្រង់ពុទ្ធប្រកបក្នុងកម្មនឹងផលនៃកម្មឬក៏កម្មវិជាអស់ទៀតដាក់ដល់បន្តនៅក្នុងឱកាសនេះម្ល៉េះហើយក៏សូមបញ្ជាលោកតាលោកអ្នកដែលមានលក្ខណៈទាំងពីរឡើងតាំងចិត្តប្រណម្អញ្ជលីដើម្បីនឹងខ្ញុំបាទអរតនាព្រះគ្រូមួយអង្គដើម្បីនឹងប្រសិទ្ធភាពទូលសូមនិមន្ត និសាធុសាធុសាធុទុក្ខរោគភយវេរិអសោកាសតចបតវៈអនេកាអន្តរាយាបេអន្តរាយទាំងឡាយចាងនៃវិញ្ញាណសត្វទៅចិត្តទេសាសមយវិញ្ញាណវត្តដល់ទៅទាំងនៃអនុភាពមានពុទ្ធានុភាពចដើមនោះវិយាសន្តិសតិយាមយ៉ាងសុខំបរាំសរាយាយុទ្ធវណ្ណចភូកាំវត្តេយសវាពុទ្ធសម្បត្តិក្តីសេចក្តីចបានក្តីញាតយកក្តីសតវាសត្វអាយុចអាយុប្រមាណ100ឆ្នាំក្តីជីវសន្ធិភវន្តេ។